ចាំមើលសិនភ្នែកខ្ញុំរកមិនឃើញទេឥឡូវនេះគ្រប់ឈុតគឺល្អមើលហើយអ្នកអាចមានអារម្មណ៍ថាដៃតូចរបស់គ្រូទន្ទឹងរង់ចាំថ្ងៃរៀបការសូមទោសលោកគ្រូយឺតពេលហើយតើថ្ងៃនេះជាស្ទីលដែលអ្នកចូលចិត្តពីកន្លែងផ្សេងទៀតទេប្រសិនបើអ្នកចង់បានជនជាតិជប៉ុនផ្អែមជាងអ្នកអាចធ្វើបានឥឡូវនេះខ្ញុំមានអារម្មណ៍ថារង្វង់ងឹតគឺធ្ងន់ណាស់ប៉ុន្តែភ្នែករបស់គាត់មិនទាន់បានកត់សម្គាល់ឃើញនៅឡើយទេបាតចាស់វាត្រូវបានរៀបចំឡើងបន្តិចឥឡូវនេះរង្វង់ងឹតនៅក្រោមភ្នែករបស់អ្នកមានអារម្មណ៍ល្អខ្ញុំអាចបិទបាំងពួកគេសម្រាប់អ្នកសូមឲ្យមុខមានសំណើមជាមុនសិនបន្ទាប់មកយើងចាប់ផ្ដើមបឋមភ្នែករបស់យើង Scan លើរោមភ្នែករោមភ្នែកកោងតាក់លើក្រដាសត្របកភ្នែកទ្វេឡៃតម្រូវរាងភ្នែកតាក់លើត្របកភ្នែកខ្ញុំនឹងដាក់វាសម្រាប់អ្នកទាំងនេះគឺជារោមភ្នែកក្លែងក្លាយពណ៌ត្នោតអ្នកមើលទៅទន់ភ្លន់ជាងតើស្ត្រេសរបស់អ្នកមានលក្ខណៈធម្មជាតិទេមែនហើយខ្ញុំបានប្រើឧបករណ៍លាក់ជាច្រើនហើយវាមិនអាចបិទបាំងវាបានទេហើយបន្ទាប់ពីគ្រឹះទាំងអស់គាត់រត់ចេញម្ដងទៀតហើយរង្វង់ខ្មៅងឹតទាំងនេះពិតជាធ្វើឲ្យខ្ញុំឈឺក្បាលរាល់ពេលដែលខ្ញុំគ្រប់វាអ្នកត្រូវប្រើឧបករណ៍លាក់ពណ៌នេះសម្រាប់ស្នាមចៀមដូចអ្នកដែរប្រើពណ៌ផ្កាឈូកពណ៌ទឹកក្រូចនេះដើម្បីជូតរង្វង់ងឹតនៅក្រោមភ្នែករបស់អ្នកពនីតបមកបិទវាថ្នមដើម្បីគ្រប់រង្វង់ងឹតរបស់អ្នកឲ្យកាន់តែល្អឥតខ្ចោះអស្ចារ្យវាប្រសើរជាងកម្មវិធីកុំព្យូទ័ររបស់ខ្ញុំស្រទាប់ស្ដើងនេះត្រូវបានគ្រប់ដណ្ដប់ទាំងស្រុង។